រោងរបាំនិងទស្សនិកជននៅក្នុងរជ្ជកាលព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមព្រំបរិរៈទេវវតារោងរបាំដែលធំទូលាយមិនមានភាពស្ងាត់ជ្រងំបន្ទាប់ពីព្រះសង្ឃនិមន្តបិណ្ឌបាតរួចដូចពេលសពមួយដងនោះឡើយអ្នកបម្រើនៅក្នុងព្រះបរមរាជវាំងចូលមកដល់ដើម្បីរៀបចំគ្រឿងលម្អនិងភ្ញីវល់ផ្សេងផ្សេងនៅតាមជើងសសរពណ៌ក្រហមដ៏ធំធំនានាពួកគេរៀបភាជន៍ដែលធ្វើពីចានគោមថ្មនាំមកពីប្រទេសចិនសម្រាប់ទ្រនៅរុក្ខជាតិលម្អមួយមួយគួរឲ្យគយគន់ឆ្លាស់គ្នាជាមួយនឹងចង្គៀងមានជើងនៅខាងលើពិដានតាមធ្នឹមនីមួយនីមួយអ្នកបម្រើខ្លះកំពុងផ្ទៀងផ្ទាត់ដោយប្រុងប្រយ័ត្ននៅផ្លិតធំធំរៀង4ជ្រុងទ្រវែងដែលចងព្យួរក៏ដូចជាសម្អាតសម្បុកពីងពីងនៅតាមរូបគំនូរមួយចំនួនដែលគេគូភ្ជាប់ទៅនឹងពិដានពួកអ្នកបម្រើខ្លះទៀតរៀបចំពង្រឹងផ្ទាំងពពកដែលធ្វើពីក្រដាស់រឹងជាគ្រឿងលម្អឆាកក្រាលកំរាលព្រំឲ្យបានស្មើល្អរៀបចំទៀងកន្ទែលឲ្យកាន់តែទូលាយសម្រាប់ពួកក្រុមភ្លេងក្រុមស្ត្រីអ្នកចម្រៀងនិងក្រុមអ្នកកាន់ឈើគោះកំណត់ចង្វាក់ភ្លេងនិងរបាំនៅចុងរោងរបាំទាំងសងខាងគេរៀបចំដាក់គ្រែដ៏ទាបតែទូលាយមួយមួយប្រកបដោយកំរាលព្រំដ៏ស្អាតគ្របពីលើគ្រែនេះគឺជាកន្លែងនិងក៏អាចជាព្រះទីនាំងព្រះមហាក្សត្រជាទីតាំងដែលព្រះរាជវង្សានុវង្សអាចមកអង្គុយឬទម្រេតខ្លួនដើម្បីគយគន់ទស្សនានៅរបាំដែលសម្ដែងពីទេវកថានានាហើយនឹងជាពិសេសនៅពេលល្ងាចនេះតែម្ដងដែលនឹងមានការសម្ដែងរបាំព្រះរាជទ្រព្យអ្វីត្បិតតែពេលវេលាស្ថិតនៅថ្ងៃត្រង់ក៏ដោយក្តីហើយរបាំដែលត្រូវសម្ដែងនៅពេលយប់គ្រាដែលព្រះច័ន្ទរះផុតពេញពន្លឺរួមជាមួយពន្លឺប្រទីបនានានៃព្រះបរមរាជវាំងក្តីក៏ទស្សនិកជននិងមហាជននានាបានទទួលអារម្មណ៍រីករាយពេញចិត្តចំពោះការរៀបចំទាំងនេះរួចស្រេចទៅហើយដោយប្រឹងប្រែងរក្សាភាពស្ងប់ស្ងាត់ពួកទស្សនិកជនដែលខិតខំមកមុនគេតាំងពីថ្ងៃនៅជជែកគ្នាតិចៗអ្នកខ្លះដើរពីពេញទីលានដោយជក់ថ្នាំបង្ហុយត្រលោមហាក់គ្មានកង្វល់ឬភិតភ័យពីអ្វីមួយឡើយព្រោះថាពួកគេបានចងគោក្របីរួចរាល់ទុកក្រោមដើមស្លានានាឬក៏ចងទូកភ្ជាប់នឹងមាត់ច្រាំងសពគ្រប់អស់ហើយដែរពួកប្រុសប្រុសពាក់អាវរឹបរឹបពណ៌សកត្រង់ជាមួយនឹងសំពត់ដែលមានពណ៌ចម្រុះគួរឲ្យគយគន់រីឯពួកស្រីស្រីវិញខិតខំលាបប្រេងសក់ដែលខ្លីហើយខ្មៅរបស់ខ្លួនឲ្យកាន់តែរលើបរលោងប្រកបដោយស្បៃរុំព័ទ្ធជុំវិញខ្លួនល្អល្អវិចិត្រមានស្បៃពណ៌លឿងទុំឆ្អិនឆ្អៅដូចព្រះអាទិត្យកំពុងរៀបអស់ស្ដង់គុតស្បៃពណ៌ក្រហមទុំដូចផ្លែទន្លាប់ឬស្បៃពណ៌ខៀវថ្លាដូចផ្ទៃមេឃពេលព្រឹកព្រលឹមក្រុមស្រីស្រីទាំងនោះនាំគ្នាមកដល់ជាបន្តបន្ទាប់ទៅតាមអាយុទៅតាមឋានៈរៀងៗខ្លួនប្រកបដោយរបៀបរៀបរយព
េលប្រលប់បានឈានមកដល់ភ្លើងតូចតូចពណ៌ប្រាក់ដែលគេចងតាមដើមឈើនានាបានបញ្ចេញពន្លឺឡើងវងក្អែកនាំគ្នាមកទុំកុះកនៅលើប្រម៉ោយដំរីឈើដែលគេឆ្លាក់ជាលំអតាមចែងដំបូលនានាពួកមហាជនចូលមកកាន់តែច្រើនតាមទ្វារធំធំរបស់ព្រះបរមរាជវាំងរួចមកប្រមូលផ្ដុំគ្នាជុំវិញរោងរបាំដែលគ្មានជញ្ជាំងតែមានពន្លឺប្រងព្រាតដោយចង្កៀងនិងពណ៌ចម្រុះនានាដែលគេតាក់តែងវងមហាជនមានរឹកពីសុភាពរងចាំស្ងប់ស្ងាត់ហើយស្លូតបូតជាការពិតមហាជនបានចូលរួមច្រើនណាស់មើលទៅឃើញមីដេដាស់បង្ហាញឲ្យឃើញនៅភាពប្លែកប្លែកគ្នាឃើញស្មាឃើញដៃឃើញក្បាលដែលប្រកបដោយសក់ខ្មៅក្រឹបក្រឹបប៉ុន្តែកាត់ខ្លីៗស្ត្រីដែលមានវ័យចំណាស់បានកោសក់ស្ទើរតែគ្រប់គ្រប់គ្នាគ្របខ្លួនដោយក្រណាត់ឬស្បៃពណ៌សដើរកោងកោងឃើញឆ្អឹងដងកំបិតផុសនៅលើទ្រូងដែលមានរូបរាងស្គមកំប្រឹងប្រឹងខុសពីស្ត្រីខ្លះដែលមានរូបរាងធាត់ក្រអាញពាក់អាវរឹបរឹបដើរបណ្ដើរទំពាស្លាមលូបណ្ដើរជាប់រហូតដូចគោទំពាអៀងស្ត្រីខ្លះទៀតមានមុខមូលមូលស្លូតបូតពោកណ្ឌៀតកូននៅនឹងចង្កេះយុវនារីក្មេងក្មេងស្លៀកក្បិនឬសំពត់មានសាច់ម៉ាត់រលើបដូចគេលាបក្រមួនមានអ្នកបម្រើខ្លះកាន់ហឹបមលូស្លាដើរតាមចវាយនាយនិងពួកក្មេងតូចតូចដែលមានទុកជុកវែងអន្លាយឬក្របួចចងនៅកណ្ដាលក្បាលដែលទើបកោររួចទៅទេស្អាតគេក៏ឃើញមានស្ត្រីវៀតណាមខ្លះៗស្ថិតនៅក្នុងអាវផាយពណ៌ខ្មៅប្រកបដោយខ្សែអង្កាំជុំវិញកនិងស្ត្រីជនជាតិម៉ាឡេមួយចំនួនទៀតដែលមានសក់សំពីងសំពូងវងស្ត្រីទាំងឡាយនាំគ្នាអង្គុយជាក្រុមជាក្រុមនៅលើកន្ទេលក្រាលនឹងដីខ្លះដេកខ្លះទម្រេតខ្លួនដោយដាក់ដៃទ្រក្បាលខ្លះអង្គុយច្រត់ដៃរីឯវងបុរសនាំគ្នាឈរពីក្រោយវងស្ត្រីអ្នកខ្លះប្រឹងប្រជ្រៀតឡើងលើកាំជណ្ដើរវែងវែងដែលគេតម្រៀបទុកសម្រាប់មហាជនក្រុមទាហានរាជវាំងដើរទៅដើរមកដើម្បីរក្សាសណ្ដាប់ធ្នាប់ទិដ្ឋភាពរួមទាំងអស់ដែលស្ថិតនៅព័ទ្ធជុំវិញរោងរបាំប្រៀបបានដូចរលកមនុស្សដ៏ធំចម្រុះពណ៌មួយកំពុងក្របប្រជែងនឹងស្បៃរាត្រីតែបែកខ្ចាយប្រងព្រាតដោយពន្លឺភ្លឺផ្លែតភ្លឺផ្លែតនៃប្រទីបជ្វាលាក្នុងបរិវេណព្រះបរមរាជវាំងពពួកអ្នកភ្លេងអង្គុយជាជួរនៅជ្រុងម្ខាងដ៏វែងនៃរោងរបាំពួកគេអង្គុយនៅចំកណ្ដាលឧបករណ៍ភ្លេងនានាដោយអ្នកខ្លះកំពុងកាន់ចង្កឹះកងតូចតូចសម្រាប់វាយរនាតឬដំបងសម្រាប់វាយស្គរធំនៅពីមុខក្រុមភ្លេងក្បែរក្រែទៀបដ៏ហ៊ឺហាមានបុរស២រូបអង្គុយបត់ជើងនៅទីនោះគឺជាគ្រូភ្លេងនិងប្រធានពិធីការព្រះបរមរាជវាំងប្រកបដោយឫកពីខ្ពស់ត្រដែតនៅចន្លោះអ្នកទាំងពីរមានកន្ថោស្ពាន់មួយសម្រាប់ស្ដោះទឹកមាត់មលូអ្នកគោះឈើកំណត់ចង្វាក់ភ្លេងផ្ដល់ការអនុញ្ញាតឲ្យចាប់ផ្ដើមការប្រគំតន្ត្រីតាមរយៈសំឡេងឈើដែលគោះជាលើកទី1ឧបករណ៍ភ្លេងនានាធ្វើពីឈើប្រណិតដ៏ស្រស់ស្អាតបង្កប់ដោយភ្លុកដំរីធ្វើឲ្យផ្នែកខ្លះមានរាងយ៉ាងសង្ហាឧបករណ៍ភ្លេងដូចជាស្គរទ្រខ្លុយជាឧបករណ៍ភ្លេងខ្មែរសុទ្ធសាធគ្រាន់តែសំឡេងស្រាលរបស់វាហាក់មិនរសាត់អណ្ដែតគ្របលើរោងរបាំទាំងមូលបានឡើយឧបករណ៍ភ្លេងខ្លះទៀតនាំមកពីប្រទេសសៀមជាតម្រូវការចាំបាច់ផងដែរដោយសំឡេងឧបករណ៍ប្លែកៗទាំងនោះជួយបន្តជាចង្វាក់ចង្វាក់ជួនកាលផ្ដល់នូវអារម្មណ៍រីករាយជួនកាលផ្ដល់នូវអារម្មណ៍ស្រងោតស្រងាត់ភ្លេងបុរាណរបស់ខ្មែរអមដោយចម្រៀង
ជួនកាលលឿនហើយស្រាប់តែធ្លាក់ចុះបញ្ចប់ភ្លាមដោយទំនុកយឺតយឺតបដូរទំនុកហើយត្រឡប់មករកល្បឿនលឿនពីមុនវិញសំឡេងខ្លុយលន្លង់លន្លោចជួនកាលលាន់ឮឡើងតែឯងនាពេលដែលឧបករណ៍ភ្លេងដតីទៀតឈប់ប្រគំហាក់រងចាំស្ដាប់តែសំឡេងខ្លុយមួយនេះគត់បន្ទាប់ពីនោះឧបករណ៍ទាំងអស់ក៏ចាប់ប្រគំអើងកងឡើងវិញរួមគ្នាដោយចង្វាក់រន្ថើនរន្ថើនហើយបងអង្គល្វើយល្វើយរួចឈប់ស្ងាត់មកវិញដូចវគ្គមុនមុនរោងរបាំគ្រាន់តែជាអគារមួយដែលមានដំបូលស្រាលទ្រទ្រង់ដោយសសរខ្ពស់ខ្ពស់មួយចំនួនដែលលម្អដោយភ្ញីវល្លិនិងចង្គៀងគោមតូចៗនារីត្រីដែលព្រះច័ន្ទរះពេញវង់រាត្រីដែលស្រស់ស្អាតបំផុតរបស់កម្ពុជាស្ងប់ស្ងាត់ត្រជាក់ភ្លឺថ្លាលាយឡំនឹងគន្ធោពីដៅស្រាលស្រាលទាំងអស់នេះគឺជាជញ្ជាំងអរូបីមួយដែលរុំព័ទ្ធអ្នករបាំខ្មែរគ្រប់កាលវេលាគឺនៅក្នុងរាត្រីដ៏ពិសិដ្ឋនេះហើយដែលនារីរបាំទាំងឡាយនឹងត្រូវចេញមកបង្ហាញខ្លួនក្រៅមកុដមាសភ្លឺផ្លេកភ្លឺផ្លេកដូចក្នុងសុបិនក្នុងអតីតកាលដ៏អកំបាំងនៃអាណាចក្រមួយដែលរសាត់បាត់តាំងពីយូរយារណាស់មកហើយហើយដែលក្តីស្រមៃនាមនុស្សបច្ចុប្បន្នខិតខំស្វះស្វែងរកបានត្រឹមតែសម្រស់ដ៏ត្រកាលណាមួយនៃការលួងលោមបំភាន់អស់ទាំងនោះតែប៉ុណ្ណោះមហាជននាំគ្នាផ្ដុំកោះកោរងចាំគយគុណទេពអប្សរដែលខ្លួនស្រឡាញ់ផងកោតស្ញប់ស្ញែងផងភ័យខ្លាចផងអ្នកដែលនាំមកនៅទស្សនីយភាពសិល្បៈនៃទេវកថានានាដែលបុព្វបុរសរបស់ពួកគេធ្លាប់បានបង្កើតធ្លាប់ស្គាល់ដឹងពីពេលកន្លងមកនារីរបាំដែលស្រស់ស្អាតស្អាតជាតំណាងទេវតាជាទេពអប្សរជាសវណ្ណមច្ឆានាំមកនៅក្តីសង្ឃឹមទុកសោកសៅនិងសេចក្តីស្នេហាចំពោះមុខទស្សនិកជននានាហើយគ្មាននរណាជឿថានឹងមានអ្វីល្អបវរជាងរបាំដ៏ទុនល្វត់ល្វន់ដែលកំពុងស្ថិតនៅចំពីមុខពួកគេទាំងអស់គ្នានេះឡើយអ្វីទាំងអស់នេះសុទ្ធតែសម្រិតសម្រាំងយ៉ាងប្រណិតទាំងគ្រឿងអលង្ការទាំងក្បាច់រាំទាំងសេចក្តីប្រាថ្នាដែលខ្ពស់បរិសុទ្ធហើយដែលនឹងត្រូវបង្ហាញចេញមកតាមរយៈក្បាច់របាំដែលជាមរតកមិនអាចកាត់ថ្លៃបានរបស់ព្រះរាជាខ្មែរជាច្រើនអង្គដែលបានចាកឆ្ងាយចោលទៅក៏ដូចជាអរិយធម៌ដ៏ខ្ពង់ខ្ពស់មួយដែលបានផុតរលត់ទៅហើយរបស់ជនជាតិខ្មែរដ៏ក្រខ្សត់នាពេលបច្ចុប្បន្ននេះនៅក្នុងសម្ពុតក្បិនដ៏សាមញ្ញជាមួយនឹងអាវសកត្រង់គ្មានបាលាំងគ្មានអ្នកការពារគ្មានមាសគ្មានពេជ្រគ្មានស្រីស្នំក្រមការរស់នៅក្នុងផ្ទះធ្វើពីឫស្សីប្រក់ស្បូវដែលម្នាក់ៗខិតខំកសាងឡើងនឹងជាទ្រព្យធនតែមួយគត់ដែលមានជនជាតិខ្មែរទាំងនេះបានចាក់ចែងពីភាពឯកាដោយម្នាក់ៗអាចរកឃើញនៅសុខសន្តិភាព
និងសុភមង្គលក្នុងចិត្តដោយបានចូលរួមទស្សនាជាមួយព្រះរាជារបស់ខ្លួនជាបុត្រាអតិទេពនៅទស្សនីយភាពដ៏អស្ចារ្យមួយនៃសុបិននិងពរជ័យដ៏ពិសិដ្ឋបំផុតនៃអធិភាពរបស់ខ្លួនសេចក្តីរីករាយរបស់មហាជនទាំងអស់តាមរយៈនេត្រាទាំងទ្វេបានទទួលនូវភាពមនោរម្យក្នុងរាត្រីត្រជាក់នៅបំណងប្រាថ្នាដែលខ្លួនបានប៉ងជាយូរយារណាស់មកហើយទស្សនារបាំព្រះរាជទ្រព្យព្រះរាជានឹងត្រូវយាងមកក្នុងពេលបន្តិចទៀតនេះនៅកន្លែងដែលទ្រង់គង់ប្រថាប់ស្ថិតនៅលយទៅមុខពីគេឯងមានពូកប៉ាក់ដោយខ្សែសយមាសពណ៌លឿងឆ្អិនឆ្អៅមួយរៀបចំរួចជាស្រេចស្ថិតនៅពីក្រោមស្បៃស្ដើងសស្រាលព្យួរពីលើប៉ាក់រំលេចទៅដោយដិនភ្លឺផ្លេកភ្លឺផ្លេកនៅលើកូនតុកតូចមួយដែលគ្របដោយកំរាលព្រំដ៏វិចិត្រក៏មានរៀបចំរួចជាស្រេចផងដែរនៅរបស់ប្រើប្រាស់ផ្ទាល់ខ្លួនព្រះរាជាមួយចំនួនតម្កល់នៅលើថាសមាសដ៏ធំមួយដូចជាប្រអប់ឈើក្រហមដែលមានចម្លាក់រូបយក្សញញចង្កូមគួរឲ្យខ្លាចប្រអប់ស្លាមលូនានាបានដាំពេជ្ររំលេចដោយត្បូងទទឹមនិងត្បូងពេជ្រច្រាលឆ្អៅចានដាក់កំទេចបារីនិងកូនកន្ថោតូចស្ដោះទឹកមាត់មលូព្រះខ័នរាជក៏មានវត្តមាននៅទីនោះផងដែរលំអដោយភួងផ្កាម្លិះដ៏សោភារុំព័ទ្ធជុំវិញដោយសត្វនាគដាក់ក្បែរកំភ្លើង revolver កញ្ចាស់មួយដែលគេមិនដឹងថាបានពីណាមកស្ថិតនៅគួរឲ្យខ្លាចនិងអស់សំណើចក្នុងចំណោមវត្ថុដ៏បរិសុទ្ធនិងសក្ការៈនានាក្នុងទីនោះព្រះរាជាបានយាងមកដល់ដោយមានក្លោះពណ៌ស7ជាន់បាំងតាមពីក្រោយជាប់រហូតស្ដាច់យាងដោយជំហានខ្លីៗខ្នងកោងហាក់រុញកឲ្យជ្រុលទៅមុខខ្សែក្រវ៉ាត់ពេជ្រភ្លឺផ្លេកនៅនឹងចង្កេះស្ថិតនៅចំកណ្ដាលក្បិនធ្វើពីសូត្ររីឯនៅលើទ្រូងអាវធំពណ៌សរបស់ព្រះអង្គមានគ្រឿងអិសរិយយសជាច្រើនតម្រៀបគ្នាចោលរស្មីរន្ទាលហាក់ប្រណាំងប្រជែងជាមួយពន្លឺព្រះច័ន្ទនិងពន្លឺចង្កៀងគោមដតីទៀតពួកមន្ត្រីសេនាបតីភ្ញៀវកិត្តិយសអ្នកការពាររាជវាំងនិងមហាជននាំគ្នាអោននិងក្រាបក្បាលដោយគោរពជាគៀវរៈកិច្ចចំពោះព្រះមហាក្សត្រព្រះរាជាយាងដល់កណ្ដាលរោងរបាំហើយព្រះអង្គសើចយ៉ាងស្រស់ស្រាយទៅកាន់វងមហាជនដោយនៅនឹងដៃរបស់ទ្រង់បានកាន់បារីស៊ីហ្គាដ៏ធំមួយបង្ហុយផ្សែងទ្រលោមមនុស្សម្នានានាអាចងើបក្បាលឡើងបាននាពេលនេះផ្ទាំងផ្លិតធំធំពណ៌សនិងពណ៌មាសចាប់ផ្ដើមធ្វើចលនាយឺតយឺតក្រោមខ្សែទាញរបស់អ្នកបម្រើក្រុមចម្រៀងចាប់ផ្ដើមត្រៀមខ្លួនពន្លឺចង្កៀងផ្សែងទៀតក៏ចាប់ផ្ដើមបំភ្លឺបន្ថែមពួកស្រីស្នំបំរើដើរដោយជើងទាទៅលិចទៅកើតនៅចិត្តចិត្តក្រែព្រះមហាក្សត្រស្រីខុនចំណាស់មួយរូបវាជើង4មកបិទទៀនតូចតូចនៅគ្រប់ឧបករណ៍ភ្លេងនានា
លោកមន្ត្រីតំណាងសម្ដេចជវាវាំងផ្ដល់ការបញ្ជាទៅនាយកពិធីការវាំងដែលបញ្ជាបន្តទៅនីក្រុមភ្លេងប្រគំដែលបញ្ជាបន្តទៅក្រុមអ្នកចម្រៀងរួមទាំងអ្នកកាន់ឈើឬផ្ដៅដែលជាអ្នកគោះកំណត់ចង្វាក់នៅក្នុងរោងរបាំដ៏ភ្លឺប្រងព្រាតនាកណ្ដាលរាត្រីស្ងាត់ដែលគ្របដណ្ដប់យ៉ាងជោជន់ដោយសម្លេងភ្លេងនិងចម្រៀងធ្ងន់ផងខ្ទរខ្ទារផងរីករាយផងជះឆ្ងាយទៅគ្រប់ទិសទីឆ្លងកាត់វងមហាជនបំបោអង្អែលសពសត្វទាំងរុក្ខជាតិនានាហើយរសាត់ឆ្ងាយទៅរកព្រះច័ន្ទដែលកំពុងរះមូលក្រឡង់គឺពិតជាខណៈមួយដែលពោពេញដោយក្តីសន្យាយ៉ាងពិសេសទាំងអស់គ្នាសម្លឹងមិនប្រព្រឹកភ្នែកទៅរកទ្វារមួយដែលបាំងដោយស្បៃវាំងននយ៉ាងស្ដើងនៅចំពីមុខក្រុមភ្លេងនាពេលដែលស្បៃវាំងននត្រូវបានរលាស់ចុះឡើងម្ដងម្កាលដោយកម្លាំងខ្យល់គេអាចមើលឃើញនៅស្រមោលដល់ល្វុតល្វន់ចាំងពន្លឺព្រិចព្រិចយ៉ាងអកំបាំងហាក់ឆ្ងាយឯនាយដូចជាសវណ្ណមច្ឆាដែលកំពុងហែបហែលក្នុងរលកនៃទុកព្រួយគឺជាពន្លឺដែលហាក់ចេះបំបាំងកាយមានរស្មីដែលមិនអាចយល់បានជួនកាលលេចចេញនៅរង្វង់មុខមូលក្រឡង់ដូចដួងខែតែមានពណ៌សក្បុសដូចជាម្សៅពិតហើយពួកនារីរបាំនៅទីនោះនៅពីក្រោយស្បែកដ៏ស្ដើងនោះដែលពុំមាននរណាអាចឆ្លងកាត់បានឡើយពួកគេនៅទីនោះជាមួយគ្រឿងអលង្ការដ៏ឆើតឆាយនិងមិត្តភ័ក្ដិរបស់គេនៅជាមួយអ្នកតុបតែងខ្លួនឬអ្នកជំនួយការនានាពួកគេត្រៀមខ្លួនរួចស្រេចហើយតាមជំនឿដែលមានមុននឹងចេញសម្ដែងម្ដងម្ដងនារីរបាំទាំងឡាយរមែងសម្ដែងការគោរពដល់វិញ្ញាណក្ខន្ធគ្រូរបាំរបស់ខ្លួនហើយក៏ទទួលបានមកវិញនៅកម្លាំងអរូបិយដ៏ចម្លែកដែលគ្របដណ្ដប់ការពារឲ្យពួកគេបញ្ចេញស្នាដៃដ៏ល្វត់ល្វន់ទន់ល្មើយនិងគួរឲ្យស្រឡាញ់។